ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាលេងសាច់មិនបានស្ងាត់ស្ងាត់យកចន្ទដែរបើកសម្ពោធភោជនីយដ្ឋានថ្មីផ្អល់អស់តារាចូលរួមការពិយុគមិននេះចាសអញនិយាយបានថាអ្នកនាងយុគចន្ទាមិនត្រឹមតែជាពិធីការនីដ៏ឆ្នើមនោះទេតែអ្នកនាងថែមទាំងមានមុខចំនួនក្នុងដៃថែមទៀតផងចាយ៉ាងណាមិញនាពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាអ្នកនាងចាហាក់ពុំសូវលេចមុខខ្លាំងនៅក្នុងសង្គមសិល្បៈប៉ុន្មាននោះទេប៉ុន្តែទោះបីជាយ៉ាងណាតារាស្រីរូបនេះមានភាពជោគជ័យខ្លាំងមែនទែនទៅលើមុខចំនួនជាច្រើនចាក់ចេះស្ដែងការប្រយុទ្ធមិញនេះគេសង្កេតឃើញមានការចូលរួមពីសំណាក់តារាប្រុសស្រីជាច្រើនដួងក្នុងការបើកសម្ពោធភោជនីយដ្ឋានថ្មីរបស់ពិធីការនីឆ្នើមអ្នកនាងយុគចន្ទាមានទីតាំងនៅក្នុងខេត្តសៀមរាបចាដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីសំណាក់ប្រិមិត្តជាច្រើនចាទាំងអស់នេះអាចនិយាយបានថាគឺជាភាពជោគជ័យមួយបន្ថែមទៀតដែលនៅក្រោយចានៅពីក្រោយវិស័យសិល្បៈរបស់អ្នកនាងយុគចន្ទាចំពោះការខិតខំប្រឹងប្រែងរបស់អ្នកនាងចាគួរឲ្យដឹងផងដែរថាក្នុងការបើកសម្ពោធភោជនីយដ្ឋានថ្មីលើកនេះគឺជាហាងទី3ហើយដែលជាចំនួនក្នុងដៃរបស់អ្នកនាងយុគចន្ទាចាពិតជាអស្ចារ្យមែនទែនបងប្អូនចាអ្នកនាងយុគចន្ទាបើកហាងទី3របស់គាត់នេះរូបភាពចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា